ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាសនៅថ្ងៃទី12ខែ8ឆ្នាំ2024ឥឡូវយើងបានតាមដានតទៅជាមួយនឹងព័ត៌មានមាសហើយក៏មានអ្នកលក់ចេញច្រើនដែរបន្ទាប់ពីលក់ចេញពីរដងហើយគឺរងចាំសិតតែជាអ្នករងចាំក្នុងការលក់ទិញចូលមាសមកវិញបន្ទាប់ពីខ្ញុំបាននិយាយតទៅជាមួយនឹងថ្ងៃខែ9ហ្នឹងគឺនឹងមិនមានការតម្លើងត្រាការប្រាក់ទេថ្ងៃទី18ខែ9ហ្នឹងណាតែធ្វើឲ្យតម្លៃមាសអាចធ្លាក់មកផ្សារទៀតឬក៏មានការទិញដូរឬក៏វាទៅតាមអារម្មណ៍ប្រហែលសារទៅទៀតពីព្រោះនៅទីផ្សារស្ថិតនៅក្នុងអារម្មណ៍អ្វីដែលខ្ញុំព្យាករណ៍ឬក៏អ្វីដែលខ្ញុំនិយាយអ្វីដែលខ្ញុំវិភាគមានពឹងផ្អែកទៅលើព័ត៌មានរបស់គេភាគច្រើនអញ្ចឹងណាក៏មិនកំណត់ថាត្រូវដែរបងប្អូនចេញពីខ្ញុំណាអញ្ចឹងបងប្អូនតោងក្នុងការគិតពិចារណាហើយធ្វើការវិនិច្ឆ័យបានច្រើនអ្វីដែលខ្ញុំផ្ដល់ឲ្យបងប្អូនគឺជាព័ត៌មានយើងចូលទៅដល់ព័ត៌មានមួយហើយយើងយកបទវិភាគមួយយកមកនិយាយដោយសារតែនៅថ្ងៃនេះយើងចង់យកបទវិភាគមួយរបស់គេមកនិយាយតទៅជាមួយដំណើររបស់មាសដែលនឹងកើឡើងរហូតដល់ទៅតម្លៃ3000ដុល្លារនៅក្នុងមួយអោនតើវាអាចកើឡើងដោយរបៀបម៉េចហើយអីក៏គេហ៊ានព្យាករថាមាសអាចកើឡើងនៅក្នុងតម្លៃបែបហ្នឹងឥឡូវមុនទៅដល់ព័ត៌មានយើងមើលតម្លៃមាសបន្តិចសិនសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នវាស្ថិតនៅក្នុងតម្លៃមួយអាចនិយាយបានថាមានស្ថិតនៅក្នុងសភាពរងមន់ទេគឺ295ដុល្លារនៅក្នុងមួយជីដដែលវាអត់មានការផ្លាស់ប្ដូរតម្លៃរបស់វាទេហើយបើសិនជាអោនរបស់វានឹងគឺស្ថិតនៅក្នុងតម្លៃ2428ដុល្លារចុច60សេននៅក្នុងមួយអោន2428ដុល្លារចុច60សេននៅក្នុងមួយអោនហើយតម្លឹងគឺ2951ដុល្លារចុច42សេននៅក្នុងមួយតម្លឹង2951ដុល្លារចុច42សេនក្នុងមួយតម្លឹងក្រាមគឺ 78.08 សេននៅក្នុងមួយក្រាមគីឡូគឺ 78,082 ដុល្លារចុច50សេន 78,082 ដុល្លារចុច50សេននៅក្នុងមួយគីឡូនេះគឺជាហាងឆេងមាសដែលកំពុងតែកកើតនៅក្នុងព្រឹកនេះបងប្អូនយើងមានបទសម្ភាសន៍មួយរបស់លោក Mike Connell ខ្ញុំមើលឈ្មោះគាត់ច្បាស់តិចសុំម្ដងទៀតណាបងប្អូនយើងមានបទសម្ភាសន៍មួយរបស់លោក Mike McClone ដែលគាត់បាននិយាយថាតម្លៃមាសនឹងអាចឈ្មោះទៅតម្លៃ3000ដុល្លារនៅក្នុងអោនរបៀបដែលគាត់យកមកឬក៏គាត់ទាញណាគាត់ប្រៀបធៀបសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នហ្នឹងទៅក្នុងឆ្នាំ2008អញ្ចឹងដើម្បីឲ្យយើងងាយយល់បន្តិចខ្ញុំចង់ជម្រាបតម្លៃមាសនៅក្នុងឆ្នាំ2008នៃការប្រែប្រួលអញ្ចឹងនៅក្នុងឆ្នាំ2008យើងឃើញថាវិបត្តិសេដ្ឋកិច្ចវាកើតចាប់ដើមកើតនៅក្នុងឆ្នាំ2006ហើយចូលដល់ឆ្នាំ2007នៅក្នុងឆ្នាំ2008មាសបានផ្លាស់ប្ដូរតម្លៃរបស់វានៅក្នុងឆ្នាំ2006មាសស្ថិតនៅក្នុងតម្លៃ635ដុល្លារចុច70សេននៅក្នុងម៉ោងអញ្ចឹងបន្ទាប់ពីចាប់ដើមមានវិបត្តិមកហើយវិបត្តិបងប្អូនដឹងណានៅក្នុងតំបន់អាស៊ីកើតនៅក្នុងរឿងរបស់បញ្ហាជប៉ុនរឿងរបស់សេដ្ឋកិច្ចដែលមានវិបត្តិពពុះអចលនទ្រព្យសហរដ្ឋអាមេរិកក៏មានវិបត្តិដែរពេលនោះគឺអចលនទ្រព្យពីការឡើងច្រើនធ្វើឲ្យមានវិបត្តិហិរញ្ញវត្ថុដោយសារការដួលរំលំធនាគារកម្ចីឡូនអត់មានការទូទាត់សងត្រឹមត្រូវកាលនោះមានថ្នាក់នៅក្នុងតម្លៃ77ដុល្លារនៅក្នុងមួយតម្លឹងទេបន្ទាប់ពីមានវិបត្តិហ្នឹងមានបានឡើងរហូតដល់ទៅ865ដុល្លារនៅក្នុងឆ្នាំ2008ណាវិបត្តិហ្នឹងមិនទាន់ជាការកើតឡើងខ្លាំងទេគឺការធ្លាក់ចុះសេដ្ឋកិច្ចគឺឡើងរហូតដល់865ដុល្លារនៅក្នុងមួយអោនវាស្មើនឹង105ដុល្លារ105ដុល្លារនៅក្នុងមួយតម្លឹងមកគិតទៅវាឡើងរហូតប្រហែលជាយើងដកមើលទៅដល់72ឡើងរហូតដល់28ដុល្លារនៅក្នុងមួយតម្លឹងហើយរឿងដែលយើងឃើញគឺវិបត្តិហ្នឹង2008ហ្នឹងគឺការចាប់ដើម
ខ្យល់ខ្ចាយព័ត៌មានបង្ហាញពីកម្រិតធ្ងន់ធ្ងរនៃសេដ្ឋកិច្ចទៅមានចាប់ដើមឡើងពីនឹងតែម្ដងហើយកម្រិតឡើងរបស់វានៅក្នុងឆ្នាំ2009រហូតដល់ក្នុងឆ្នាំ2012គឺវាស្ទុះឡើងពី $2,865នៅក្នុងមួយអោនទៅដល់$1,200នៅក្នុងមួយអោន $1,201នៅក្នុងមួយអោនឡើងខ្ពស់ណាស់បងបងប្អូនអញ្ចឹងបើយើងគិតទៅគឺវាឡើងរហូតដល់ទៅ$146នៅក្នុងមួយជីការពីនោះណាអញ្ចឹងអ្វីដែលគាត់ប្រៀបធៀបគឺគាត់ប្រៀបធៀបសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នតែវាកើតឡើងនៅក្នុងឆ្នាំ2019 2020 21 22 23 24នេះវាធៀបនៅក្នុងឆ្នាំដែលវាកើតឡើងនៅក្នុងឆ្នាំ2006 2007 2008 2009ហើយវានឹងបន្តធ្វើឲ្យតម្លៃមាសវាស្ថិតនៅក្នុងកម្រិតមួយខ្ពស់គាត់ទស្សន៍ទាយថាតម្លៃស្ថិតនៅក្នុង$3,000អ្វីតែគាត់អាចយកមកប្រៀបធៀបបានឥឡូវយើងដឹងពីតម្លៃនៃការប្រែប្រួលនៅពេលវាមានបាត់ហើយអញ្ចឹងគាត់ចាត់ទុកសេដ្ឋកិច្ចឆ្នាំ2024អាចអាក្រក់ជាងឆ្នាំ2008ដែលហៅថាការជាប់កាំងសេដ្ឋកិច្ចនៅក្នុងសកលទាំងមូលតែម្ដងបើវាបន្ថែមនៅបញ្ហាសង្គ្រាមភាពតានតឹងភូមិសាស្ត្ររួមជាមួយនឹងការផ្លាស់ប្ដូរនៃសេដ្ឋកិច្ចជាមួយនឹងតម្លៃស្បៀងអាហារនឹងការកានឡើងនៅក្នុងបទសម្ភាសន៍ក៏បាននិយាយថាការធ្លាក់ចុះនៃហ៊ុនដែលយើងឃើញ down John industry វាធ្លាក់ខ្លាំងមែនទែនរហូតដល់ទៅ1000 point ជាងនៅក្នុងរយៈពេល52សប្តាហ៍កម្រិតនៃការកានឡើងរបស់វាឬកម្រិតងើបរបស់វានឹងគឺមានត្រឹមតែ 1.4% ទេគាត់ហៅថាវាជាការ crash ឬក៏វាជាការកានឡើងតម្លៃហ៊ុនដែលវាកានឡើងពីមុនមកតាមរយៈសេដ្ឋកិច្ចដែលហ៊ុននឹងគឺវាមានតម្លៃខ្ពស់ជាងការពិតមុនពេលដែលសហរដ្ឋអាមេរិកឬក៏មុនពេលដែលតិន្នន័យរាប់ពីឆ្នាំ2022រហូតដល់ឆ្នាំ2024តម្លៃនៃហ៊ុនគឺមានត្រឹមតែ 1.3 នៃ GDP របស់សហរដ្ឋអាមេរិកប៉ុន្តែបច្ចុប្បន្ននេះតម្លៃនៃហ៊ុនគឺស្មើ2ដងនៃ GDP របស់សហរដ្ឋអាមេរិកត្រង់ចំណុចនេះគាត់ចង់និយាយថាហ៊ុនវាប៉ោងថ្លៃលើសតម្លៃការពិតអញ្ចឹងនៅពេលដែលវាធ្លាក់គឺវាធ្លាក់ទៅរកកម្រិតមួយណាដែលធ្វើឲ្យមានការខាតបង់គ្រប់គ្នាដោយសារតែបើសិនយើងនិយាយមួយម៉ាត់ទៅគឺវត្ថុកើនតម្លៃលើសការពិតនៅពេលដែលមានវិបត្តិវត្ថុទាំងអស់ហ្នឹងវាធ្លាក់ចុះតម្លៃមកវិញកុំឲ្យពិបាកយល់យើងប្រៀបធៀបទៅលើផ្ទះនៅក្នុងពេលបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាយើងណាផ្ទះគឺមានតម្លៃថ្លៃខ្លាំងមែនទែននៅពេលដែលសេដ្ឋកិច្ចយើងចាប់ដើមល្អណាយើងឃើញការលក់ផ្ទះគឺអត់លក់តាមហាងឆេងលក់អីទេគឺលក់តាមអារម្មណ៍តាមមាត់ក៏ការកំណត់ហាងឆេងកំណត់តម្លៃផ្លូវកំណត់តម្លៃគឺគ្មានទេគឺអ្នកលក់ផ្ទះហ្នឹងក៏ចង់ដាក់ប្រមាណដាក់ទៅស្រេចតែគាត់ហើយក៏មានអ្នកទិញដែរគាត់មើលទៅស្រឡាញ់ទិញចាប់ដើមទៅវាចាប់ដើមមានវិបត្តិផ្ទះទោះបីជាលក់ក្រុមទីផ្សារឬក៏លក់ស្មារតីផ្សារលក់អត់ចំណេញក៏វាអត់ទៅរួចដែរវាទៅជាការជាប់គាំងនៅមូលធនហ្នឹងគឺជាចំណុចដែលគាត់និយាយស្របពេលដែលគាត់មើលឃើញទៅលើការបង្កើតការងារនៅក្នុងពេលបច្ចុប្បន្ននេះគឺធ្វើឲ្យរបាយការណ៍ឬក៏តិន្នន័យអ្នកអត់ការងារធ្វើហ្នឹងវាកើនឡើងលើស 4% ហើយគឺ 4.3% កាលពីខែកក្កដាការបង្កើតការងាររបស់សហរដ្ឋអាមេរិកគឺមានចំនួនតិចគេគឺមានបានតែ114,000កន្លែងទេហើយគណៈដែលការព្យាករណ៍គេរំពឹងទឹកថាអាចនឹងបង្កើតបានដល់185,000កន្លែងអញ្ចឹងកត្តាអត់ការងារធ្វើរបស់សហរដ្ឋអាមេរិកវានៅតែបន្តថមថយបងប្អូនអញ្ចឹងឥឡូវបងប្អូនតន់ណាតន់ប្រមាណចំណុចទី1ដែលគាត់និយាយគឺរឿងភូមិសាស្ត្រនយោបាយរឿងវិបត្តិសេដ្ឋកិច្ចសកលការបារម្ភហើយនិងការជាប់ធាំងសេដ្ឋកិច្ចដែលគាត់បានប្រៀបធៀបការជាប់កាំងសេដ្ឋកិច្ចនេះវាបានបង្ហាញនៅតម្លៃពិតនៃផ្សារហ៊ុនដែលវាមានតម្លៃលើសពីការពិតនៅពេលដែលសេដ្ឋកិច្ចចាប់ដើមជាប់កាំងហ៊ុនទាំងអស់ហ្នឹងវានឹងធ្លាក់ខ្លាំងហើយមនុស្សទាំងអស់ចាប់ដើមបញ្លក់បញ្ចេញហ៊ុនរបស់ខ្លួនដើម្បីកាត់បន្ថយ profit
កម្មថយការខាតដើម្បីរក profit មកវិញដែលយើងនិយាយពីអតីតមុនណាហើយយើងឃើញលោកបារ៉ាន់ Buffett ហ្នឹងក៏ចាប់ដើមលោកហ៊ុនដែរប្រសិនបើសេដ្ឋកិច្ចវាមានការជាប់គាំងឬក៏ធ្លាក់ចុះក្នុងការកំណត់មួយដែលគេអាចដឹងឬក៏គេអាចដឹងថាងើបឡើងគេនាំគ្នាបុកសម្រុកទិញហ៊ុនហ្នឹងព្រោះគេយល់ឃើញថាសេដ្ឋកិច្ចនឹងបន្តងើបមកវិញប៉ុន្តែប្រសិនបើវាកើតនៃការជាប់គាំងសេដ្ឋកិច្ចដូចគាត់ថាមែនតែប្របាក់ស្មាននៅពេលវេលាដែលងើបឡើងណាការលក់ចេញហ៊ុនឬក៏ទីផ្សារហ៊ុនដើមទុនមូលធនទាំងអស់នឹងមានការប្រែប្រួលរូបរាងជាខ្លាំងហើយការប្រែរូបរាងជាខ្លាំងការជាប់គាំងនៃផ្សារហ៊ុននឹងវាដូចការជាប់គាំងនៃអចលនទ្រព្យនៅក្នុងប្រទេសចិនឬក៏នៅក្នុងកម្ពុជាអញ្ចឹងគឺលុយមួយចំនួនបានវាងាប់ជាប់នៅក្នុងអចលនទ្រព្យនឹងទៅហើយលុយមួយចំនួនធំរបស់ឬក៏ខាតខាតមកឬក៏មនុស្សសកលនៅទីផ្សារអឺរ៉ុបឬក៏នៅសហរដ្ឋអាមេរិកនឹងឬក៏នៅតំបន់អាស៊ីវាជាប់គាំងជាមួយនឹងលុយហ៊ុនការលក់ហ៊ុននឹងអញ្ចឹងទៅដែលធ្វើឲ្យវាកើតចេញវាវិបត្តិធ្ងន់ធ្ងរមួយហើយវិបត្តិធ្ងន់ធ្ងរមួយនឹងហើយដែលនឹងធ្វើឲ្យតម្លៃមាសមានការប្រែប្រួលខ្លាំងគឺជាទ្រព្យសកម្មមួយដែលគេចាប់ផ្ដើមងាកយកទៅទិញហើយការទិញដូរនឹងគឺមិនមែនតែអ្នកដែលជាបុគ្គលទេសម្បិតតែរដ្ឋាភិបាលឬក៏ធនាគារកណ្ដាលផ្សេងផ្សេងនឹងចាប់ផ្ដើមងាកទៅយកទិញមាសយកមកធ្វើទុនបំរុងណាបងប្អូននេះគឺជាបទវិធីរបស់លោកម៉ៃម៉ាក់ក្លូនដែលបងប្អូនអាចចូលមើលបន្ថែមហើយគាត់បានព្យាករណ៍តើតើជាមួយនឹងបានបំណុលឬក៏នឹងឯបានបំណុលរបស់សហរដ្ឋអាមេរិកហៅ Treasury Bond របស់សហរដ្ឋអាមេរិក10ឆ្នាំនឹងរយៈពេលខ្លីរយៈពេលវែងបងប្អូនអាចមើលពេញនៅក្នុងបទសម្ភាសន៍របស់ Kiko បានក្នុងវីដេអូពេញតែម្ដងព្រឹកនេះព័ត៌មានតើតើជាមួយនឹងតម្លៃមាសហាក់បីដូចមានភាពស្ងាត់ស្ងាត់វាអត់មាន data ផ្សេងទេបើសិនតែមានខ្ញុំនឹងអាប់ដេតជូនបងប្អូនសូមអរគុណសូមជម្រាបលា